រាងកាយពេញដូចជាតិពុលដឹងថាមានអាការៈទាំងនេះហើយមនុស្សយើងគ្រប់គ្នាសុទ្ធតែរស់នៅដែលមានជាតិពុលជុំវិញខ្លួនចាប់តាំងពីខ្យល់អាកាសដែលយើងស្រូបចូលក្នុងខ្លួននិងសារធាតុផ្សេងៗទៀតជាតិពុលទាំងនេះអាចក្លាយជាគ្រោះថ្នាក់ធំមួយដល់រាងកាយបើយើងមិនដោះស្រាយវាដូច្នេះពេលរាងកាយពោពេញទៅដោយជាតិពុលតើវានឹងមានរោគសញ្ញាឬអាការៈដូចម្តេចទៅ1គេងមិនលក់ការគេងមិនលក់ច្រើនតែបង្ហាញថាជាតិពុលជាច្រើនបានប្រមូលផ្ដុំទាំងក្នុងនិងក្រៅជាលិកាហើយក៏បណ្ដាលឲ្យស្ទះដល់របបឈាមរត់ដែរ2ដុសខ្លាញ់នៅក្បាលពោះការដុសខ្លាញ់នៅក្បាលពោះច្រើនអាចជាសញ្ញាបញ្ជាក់ថារាងកាយរបស់អ្នកកំពុងតែមានជាតិពុលពេញលេញហើយព្រោះវាមិនមានសមត្ថភាពសម្របសម្រួលជាតិស្ករនឹងខ្លាញ់នៅចំនួនធម្មតាបាន3បញ្ហាស្បែកការដែលមានជាតិពុលក្នុងរាងកាយច្រើនអាចបណ្ដាលឲ្យមានបញ្ហាដល់ស្បែកដូចជារលាកស្បែកឡើងផ្លែនិងរមាស់ស្បែក4ឈឺក្បាលជាតិពុលដែលមាននៅក្នុងរាងកាយនឹងបង្កការរលាកដល់ប្រព័ន្ធសរសៃប្រសាទកណ្ដាលនិងបង្កជាការឈឺក្បាលបាន5អស់កម្លាំងការដែលមានអារម្មណ៍ថាអស់កម្លាំងជាប់រហូតគឺជាសញ្ញាមួយនៃជាតិពុលក្នុងខ្លួនលើចំណុះដែរ